ប្រាសាទជ្រុងទិសនិរតីជាទីមនោរម្យលាក់ខ្លួនសម្រាប់ទស្សនាថ្ងៃលិចនិងផ្ទាំងទស្សនីយភាពប្រវត្តិសាស្ត្រអង្គរធំប្រសិនបើអ្នកកំពុងស្វែងរកទីតាំងដ៏ស្ងប់ស្ងាត់ដើម្បីទស្សនាពន្លឺព្រះអាទិត្យរៀបលេចជះពន្លឺមកមាសលើកំពែងបុរាណព្រមទាំងចង់ស្វែងយល់ពីអាថ៌កំបាំងនៃកំពែងថ្មដ៏ធំស្កឹមស្កៃនាសម័យអង្គរដែលជាគោលដៅមិនអាចរំលងបានឡើយគឺប្រាសាទជ្រុងទិសនិរតីនៃអង្គរធំប្រាសាទជ្រុងជាស្នាដៃវិចិត្រសិល្បៈលើកំពែងមហានគរស្ថិតនៅលើកែងកំពែងជួបគ្នារវាងទិសត្បូងនិងទិសខាងលិចនៃរាជធានីអង្គរធំដែលទំនងជាឧបករណ៍សម្គាល់ពេលវេលាដ៏តូចច្រឡឹងមួយដែលកសាងឡើងនៅចុងសតវត្សទី12ដោយស្នាព្រះហស្ថដ៏ឧត្តមឧត្តមនៃព្រះបាទជ័យវរ្ម័នទី7ជាសំណង់ស្ថាបត្យកម្មសាងសង់ឡើងពីថ្មភក់និងថ្មបាយក្រៀមបង្ហាញពីភាពរស់រវើកទោះបីមានទំហំតូចប៉ុន្តែគ្រប់ផ្នែកនៃសំណង់ប្រាសាទរំលេចទៅដោយចម្លាក់អាទិទេពនិងក្បាច់រចនាផ្កាភ្ញីយ៉ាងល្អប្រណិតនិងមានជីវិតប្រាសាទនេះជាកន្លែងតម្កល់សិលាចារឹកដ៏សំខាន់ K288 ជាកំណត់ត្រាប្រវត្តិសាស្ត្រដែលបានពិពណ៌នាយ៉ាងពិស្ដារអំពីស្ថាបនាមហាកំពែងកសិនទឹកព័ទ្ធជុំវិញនឹងទ្វារចូលរាជធានីអង្គរធំនៅខាងក្រោមកំពែងត្រង់នេះមានរន្ធត្រដេវដែលច្រកទ្វារបង្ហូរទឹកប្រើប្រាស់ហើយចេញក្រៅក្រុងបើយើងដើរហោះពីប្រាសាទទៅទិសខាងកើតប្រមាណជា200ម៉ែត្រតាមខ្នងកំពែងរួចចុះមកក្រោមនឹងបានជួបអច្ឆរិយភាពមួយទៀតគឺសំណង់ទ្វារបង្ហូរទឹកហៅសប្តាហ៍ថ្ងៃថារន្ធត្រដេវវាជារន្ធទ្វារទឹកមាន5ស្ថិតនៅជាប់គ្នាដែលសង់ទម្លុះខាងក្រោមមហាកំពែងអង្គរធំសំណង់នេះមានមុខងារធារាសាស្ត្រប្រើប្រាស់ជាច្រកទឹកដែលប្រើរួចគឺទឹកស្អុយនៅក្នុងក្រុងចេញមករក្សាទុកត្រង់បឹងធំមួយជាប់គ្នានេះទើបបានបង្ហូរចោលមកក្រៅក្រុងនៅទិសនិរតី